ូនមើលទៅស្អាតមែនតែនអូនបងបងពិតជាស្មោះនឹងអូនមែនបងអូនមិនជឿបងមានសបត់ជូនកុំបងអូនត្រូវការចិត្តស្មោះពីបងអញ្ចឹងចាំពេលបងត្រឡប់ទៅភ្នំពេញវិញបងនឲ្យប៉ាម៉ាក់បងមកទៅដឹងអូនឯងរៀបការតាមច្បាប់ណាបើសិនជាអញ្ចឹងបែរគឺអូនសុបាយចិត្តអញ្ចឹងតោះអូនទៅដឹង